Assalamu alaikum wa rahmatullahi wa barakatuh បងប្អូនរួមជំនឿទាំងអស់ជាទីស្រឡាញ់តាលក្ខណៈសម្បត្តិរបស់បុគ្គលបែបណាដែលចាត់ទុកថាបុគ្គលនោះគឺជាអ្នកដែលខ្លាំងពិតប្រាកដអ្នកខ្លះក៏និយាយថាអ្នកដែលខ្លាំងពិតប្រាកដគឺជាអ្នកដែលមានវោហារស័ព្ទអ្នកដែលខ្លាំងពិតប្រាកដគឺជាអ្នកដែលពូកែឆ្លើយតបនៅពេលដែលមាននរណាម្នាក់ជេរប្រមាថដល់រូបគេហើយអ្នកខ្លះនិយាយទៀតថាអ្នកដែលខ្លាំងពិតប្រាកដគឺជាអ្នកដែលមានរូបសម្បត្តិមាំមួនអាចលើករបស់ធ្ងន់ធ្ងររាប់រយគីឡូបានក៏ប៉ុន្តែមកស្ណាត់នៅចម្លើយរបស់នប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉សាឡាមដែលគាត់បានកំណត់នៅលក្ខណៈសម្បត្តិរបស់អ្នកខ្លាំងពិតប្រាកដនប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉សាឡាមលោកបានមានប្រសាសន៍ថាឡៃសាឈាឌីឌូពីសូរ៉ាអតិអ៊ីនណាមាស់ឈាឌីឌូអលឡាឌីយមលីគូនាហ្វសាហ៊ូអិនដាលហ្គតSubhanallah. Nabi Muhammad sallallahu alayhi wa sallam គាត់បានកំណត់នៅលក្ខណៈសម្បត្តិរបស់បុគ្គលដែលខ្លាំងពិតប្រាកដថាមិនមែនអ្នកខ្លាំងឡើយអ្នកដែលមានរាងកាយមាំមួនអាចបោកចំបាប់យកឈ្នះអ្នកដទៃនោះជាការពិតណាស់ពិតប្រាកដណាស់អ្នកដែលខ្លាំងគឺអ្នកដែលអាចគ្រប់គ្រងខ្លួនឯងបាននៅពេលដែលគេខឹងគណៈដែលកំហឹងកាត់ឡើងចំពោះរូបគេនៅក្នុងអាទេសនេះគឺបញ្ជាក់ប្រាប់ថាការយកឈ្នះពិតប្រាកដនោះគឺមិនមែនការយកឈ្នះលើសត្រូវឡើយក៏ប៉ុន្តែការយកឈ្នះលើខ្លួនឯងនៅពេលណានៅពេលដែលអ្នកមានកំហឹងនៅពេលដែលយើងខឹងអ្នកដតីតើពេលនោះយើងអាចគ្រប់គ្រងខ្លួនឯងបានឬទេបើសិនជាយើងមិនអាចគ្រប់គ្រងខ្លួនឯងបានទេនៅពេលដែលយើងខឹងគឺយើងមិនមែនជាអ្នកដែលខ្លាំងពិតប្រាកដឡើយ